រវល់ហើយក៏ឆ្លៀតធ្វើវីដេអូដើម្បីទៅតាមកិច្ចសន្យាដែលសន្យានៅវីដេអូមុនថានឹងនិយាយតពាក់ព័ន្ធជាមួយនឹង triglyceride បាទឥឡូវខ្ញុំ slash អាហ្នឹងសិនដោយសារអត់បានត្រៀមទុកហើយក៏នឹកឃើញក៏ធ្វើវីដេអូពាក់ព័ន្ធជាមួយនឹង topic ថ្មីតែម្ដងដោយសារម៉ោងនេះឪពុករបស់ខ្ញុំបង្កើតគឺកំពុងតែសម្រាកនៅមន្ទីរពេទ្យពុកខេត្តពោធិ៍សាត់គាត់ដួលម៉ូតូបាក់ឆ្អឹងឆ្អឹងជនីយើងនេះ3 3ផ្ទះបាទហើយនឹងឆ្អឹងដងកបិតមួយទៀតក៏ឆ្លៀតធ្វើវីដេអូធ្វើវីដេអូហើយក៏ចេញទៅមើលគាត់នៅម៉ោងខ្ញុំចង់បន្ថែមព័ត៌មានវីដេអូមុនបន្តិចតែមិនដឹងថាវីដេអូទីប្រហែលទេព្រោះអីវីដេអូទាំងអស់វា78វីដេអូហើយតែខ្ញុំមិនដឹងថាពុកម៉ែបងប្អូនបានអឺទស្សនាវីដេអូរបស់យើងខ្ញុំហ្នឹងបានប្រហែលវីដេអូដែរបាទពុកម៉ែបងប្អូនខ្ញុំតែងតែនិយាយថាអ្នកវិទ្យាសាស្ត្រពួកគាត់នឹងតនេពេកតនេពេកតនេពេកមិនមែនបានគាត់នឹកឃើញទៅផលិតអាហារបំពន់ផលិតអាហារលាងសម្អាតកាកសំណល់ជាតិពុលជាតិគីមីនៅក្នុងកាពះពោះវៀនរបស់យើងគាត់ទំនេរពេកមិនមែនណាដោយសារការសិក្សានិងការស្រាវជ្រាវរបស់ WHO គឺជាទិន្នន័យមួយហើយអ្នកវិទ្យាសាស្ត្រក៏រកឃើញទិន្នន័យមួយពាក់ព័ន្ធជាមួយនឹងកត្តាអ្វីដែលធ្វើឲ្យមនុស្សយើងឆាប់ឈឺឆាប់ចាស់មិនមែនរឿងលេងសើចទេពុកម៉ែបងប្អូនកត្តាដែលធ្វើឲ្យយើងឆាប់ឈឺកត្តាដែលធ្វើឲ្យយើងឆាប់ឈឺឆាប់ចាស់ងាយទរុនទរី30តន40តននេះឈឺសន្លាក់បាត់ហ្នឹងលើអាស៊ីតបាត់ហើយច្រើនមកនេះកើតច្រើនមែនទេមកពីយើងខ្វះអាហាររូបធម៌ចំណីអាហារដែលយើងហូបចូលទៅវាបានត្រឹមតែមួយឆ្អែតនៅក្នុងកាពះរបស់យើងប៉ុន្តែវាមិនអាចទៅចិញ្ចឹមកោសិកាទៅចិញ្ចឹមសែទៅចិញ្ចឹម DNA របស់យើងនឹងគ្រប់គ្រាន់ទេចឹងហើយធ្វើឲ្យយើងឆាប់ឆាប់ចាស់ឆាប់ឈឺហ្នឹងកាលខ្ញុំចូលរួមសិក្ខាសាលានៅបាងកក2010 17ខ្ញុំបានជួបជាមួយនឹងអ្នកវិទ្យាសាស្ត្រ Benjamin ស្ដាយដែរដែលខ្ញុំមិនបានថតរូបជាមួយគាត់ដោយសារអ្នកចូលទៅសុំគាត់ថតវាច្រើនពេករកទៅជ្រៀតទៅជាមួយជួបគាត់នឹងដើម្បីថតជាមួយគាត់បានដើម្បីធ្វើជាភស្តុតាងគាត់ថាសែលកោសិកាឬក៏ DNA របស់យើងហ្នឹងណាវាផុតវាអស់នៅអាយុ150ឆ្នាំអញ្ចឹងហេតុអ្វីបានយើងរស់នៅអញ្ចឹងហេតុអ្វីបានមនុស្សយើងរស់នៅមិនដល់កត្តាមកពីចំណីអាហារមួយគត់គឺជាចំណីអាហារដែលយើងហូបបានត្រឹមតែមួយឆ្អែតជាចំណីអាហារដែលមិនអាចទៅចិញ្ចឹមសែលទៅចិញ្ចឹមកោសិការបស់យើងបានអញ្ចឹងហើយទើបអ្នកវិទ្យាសាស្ត្រចាប់ផ្ដើមផលិតអាហារបំពន់មកគឺដើម្បីបំពេញចំណុចខ្វះខាតឬក៏ចំណីអាហារដែលយើងហូបចូលទៅហ្នឹងគឺជាអាហារដែលមិនអាចបំពេញសារពាង្គកាយបានគឺយកអាហ្នឹងមកជំនួសបន្ថែមឃើញទេអញ្ចឹងមិនបានមិនបានន័យថាគាត់ទំនេរហើយចាប់ផ្ដើមផលិតអាហារបំពន់មកទេចាស់យើងដឹងអីនៅយើងយល់អីនៅអ្នកដែលគេយល់គេទិញអាហារបំពន់ហូបអ្នកដែលអត់យល់មានលុយរាប់ពាន់រាប់ម៉ឺនដុល្លារនៅផ្ទះដេកអោបលុយអត់យល់អត់ហ៊ានទិញអាហារបំពន់ហូបមិនអត់ហ៊ានទេគឺអត់ដឹងថាទិញអាហារបំពន់ហូបយ៉ាងម៉េចហេតុអីត្រូវទិញ បើឲ្យហូបឆ្អែតពេញពេញក្រពះហើយហ្នឹងទៅទិញ5000ថ្លៃហាមកកំប៉ុង50 60ដុល្លារ100ដុល្លារ100ដុល្លារជាងថ្លៃមកពីអីអត់យល់ហើយលាងសម្អាតក្រពះពោះវៀននេះមួយទៀតលាងសម្អាតក្រពះពោះវៀននេះវាមានផ្ដោតតែលើលាងសម្អាតហ្នឹងទេវាផ្ដោតទៅលើការលាងសម្អាតជាតិពុលជាតិគីមីនៅក្នុងក្រពះពោះវៀននៅក្នុងសរសៃឈាមឃើញទេចឹងតើតែយើងយល់ដោយសារការសិក្សានិងការស្រាវជ្រាវរបស់ខ្ញុំកន្លងមកខ្ញុំមើលឃើញភាពខ្វះខាតរបស់បងប្អូនយើងនៅក្នុងចំណុចមួយហ្នឹងខ្ញុំគិតថាมันមានព័ត៌មានអីសម្រាប់ពួកគាត់ទេឲ្យទៅចូលរួមសិក្ខាសាលាក៏មិនអាចដែររវល់រវល់ការងាររកស៊ីជាងរវល់រវល់ជាងពីការថែទៅរៀនសូត្រយកចំណេះដឹងថែទាំជីវិតទៅទៀតអញ្ចឹងហើយក៏ខ្ញុំសម្រេចចិត្តធ្វើវីដេអូហើយក៏មិនមែនចង់ធ្វើជាអ្នក MMO អីដែរហើយក៏មិនចង់ល្បីអីដែរចែកម្លែកមើលបានប៉ុន្មានយកប៉ុណ្ណឹងបាន10នាក់ក៏យក10នាក់ហ្នឹងទៅមើល100នាក់ក៏យក100នាក់ទៅ100នាក់យកអនុវត្តបាន2 3នាក់ក៏វាគ្រាន់បើជាងទុកចំណេះដឹងចោលអត់ប្រយោជន៍ដែរអញ្ចឹងខាងខ្ញុំគឺខាងចំណីអាហារបញ្ជាក់មិនមែនពេទ្យហើយក៏មិនមែនដុកទ័រដែរពួកខ្ញុំគឺខាងចំណីអាហារអាហារទៅដោះស្រាយសុខភាពមិនមែនថ្នាំពេទ្យទេណាឲ្យយល់អញ្ចឹងបើសិនជាយល់ដូចខ្ញុំយល់យើងចេះបែងចែកម៉ោងណាត្រូវប្រើថ្នាំពេទ្យម៉ោងណាដែលយើងត្រូវប្រើអាហារបំពន់មិនមែនយើងជៀសពេទ្យរួចមិនមែនយើងអត់ពេទ្យបានទេគឺយើងត្រូវការពេទ្យជានិច្ចកាលតែយើងត្រូវការនៅម៉ោងដែលយើងត្រូវការពេលណាអញ្ចឹងណាបាទអញ្ចឹងក៏មានប៉ុណ្ណឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ។